ខ្ញុំចិត្តដេកចិត្តអីថាខ្ញុំមកបាត់ដំបងខ្ញុំមកបាត់ដំបងខ្ញុំមកដល់ពេញខ្ញុំអត់មានបានតាន់ហូបអីទេឥឡូវខ្ញុំដើរតែងអីហូបសិនខ្ញុំពិតជាឃ្លានខ្លាំងណាស់មកណាមកពីបាត់ដំបងមកដល់ពេញផឹកទឹកអស់តាមម្ដងឥឡូវខ្ញុំមកបានដេកយប់ពេញហើយឥឡូវខ្ញុំមកទិញបាយស៊ីសួស្តីអ្នកគ្នាសម្រាប់អ្នកគ្នាណាចង់បានម្សៅផាត់ឲ្យផាត់ទៅចូលមុខបានល្អមានប្រទេសផ្តាអ្នកគ្នាអាចប្រើជាមួយនឹងគូសិនហងបានអ្នកគ្នាទៅគូសិនហងគឺពេលផាត់ទៅមានប្រទេសផ្តាជាប់មុខទេសម្រាប់បងបងណាបងចង់ប្រើឲ្យទៅទិញបានតាមផ្សារក្រុម25ខេត្តក្រុងហ្មងអ្នកគ្នាទៅគូសិនហងមានលក់ក្រុម25ខេត្តក្រុងហ្មងហើយសម្រាប់បងបងណាបងអាចចង់ទិញតាមអនឡាញអញ្ចឹងអាចតាក់ទងទៅតាម TikTok ដែលខ្ញុំបាន mention នៅខាងក្រោមវីដេអូហ្នឹងបានអ្នកគ្នា មើលគេកំពុងធ្វើអីមើលហើយគិតតាមបានតែខ្ញុំប្រាប់ពេកអាណាក៏មើលតើតែឯងប្រាប់អត់មើលបានមើលហើយវិភាគខ្លួនឯងខ្លះទៅឃើញកំពុងស្រាយអីគិតទៅថាអូយើងកំពុងចេះឃ្លានបាយឡើងញ័រសាច់ម៉ែញើយឯងឃ្លានបាយឡើងញ័រសាច់ហ៎ នេះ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 បាយហ្នឹងមិនបាយចាំមើលចាំខ្ញុំហូបអីមើលរបៀបញ៉ាំបាយដាក់បាយចូលព្រាចាអាមើលឲ្យកាត់ខ្លួនឯងខ្ញុំពងចៃគេហើយពងមើលមើលហើយចាអាអាហ្នឹង អាមួយហ្នឹងស៊ីបាយណាមើលវាស៊ីបាយមិនមើលចឹងយល់អត់អូខេខ្ញុំថាអើបងប្អូនឥឡូវខ្ញុំមើលដាក់ម៉ាត់ដល់ខ្ញុំបញ្ចូលសំឡេងម្ដងទៀតខ្ញុំហត់ហើយណាខ្ញុំចង់ប្រាប់អ្នកគ្នាថាខ្ញុំថតរឿងវិញហើយខ្ញុំថតរឿងវិញហើយខ្ញុំជក់រវល់ហើយខ្ញុំឡើងបាត់មកមកពេញបីថតរឿងវិញហើយអ្នកគ្នាមានអ្នក comment សួរខ្ញុំចាំពេកឥឡូវខ្ញុំមកថតវិញហើយបាយអស់ហើយដោះអាងទៅហៅមែនជីវិតបាត់ដំបងមកដល់ពេញផឹកទឹកសុទ្ធអត់តាមម្ដងហឹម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 แล้วលោកនេះប្រហែលមានខ្ញុំហ្នឹងតែសាហាវហ្នឹងហ្នឹងមិនមែនល្បីទៅបោះផ្អាប់បាយចោលហ្នឹងហើយបាទសូមអរគុណដល់អ្នកទាំងអស់គ្នាដែលបានមើលវីដេអូដ៏អត់ប្រយោជន៍វីនេះដល់ចាប់។